បាទសូមក្រុំបងប្អូនជាទីរវានខ្ញុំមកសូមជូនព័ត៌មានក្រោមចំណងជើងថាចាយដណ្ណាបាញុញឹមជាប់តែម្ដងពេលជួបមុខនឹងឃើញលទ្ធផលរបស់ព្រមស umn ាងផ្ដួលគូប្រកួតបែបនេះនៅក្នុងនោះអតីតជាងកាត់សក់រូបនេះក៏នីយមួយម៉ាត់បាសាច់បាក្រិលបន្ទាប់ពីកីឡាករប្រដាល់បាគុណខ្មែរព្រមស umn ាងបានផ្ដួលបាគូប្រកួតសន្លប់ បាទទឹកទី1យកឈ្នះកីឡាករអង់គ្លេសថូម៉ាស់បាទខេនមេស្ទើបាននៅសាវៀនថៃតាមរយៈចង្គង់បាទដំមត់ស្រួយផ្ដួលបាទគូឲ្យសន្លប់នោមកេតយុជូនជាតិបែបនេះពេលនេះបានមកនោមយកខ្សែក្រវ៉ាត់មកដល់បាទមិត្តភូមិប្រទេសឲ្យមានការចូលរួមបានទទួលកីឡាករនេះយ៉ាងច្រើនក៏ក៏នៅប្រលានយន្តហោះបាទអន្តរជាតិនំពេញ បាទជាមួយគ្នានេះក៏មានបងប្អូនសពប្រជាជនជាច្រើនបានចូលរួមឧបត្ថម្ភដល់ព្រមសម្ណាងក្នុងនោះដែររួមចំណាយពីលោកស្រីត្រីរណាគឺបាទមិនខកនោះទេពលគឺលោកស្រីបានប្រកាសជូនបាទចំនួន1000ដុល្លារតាំងពីពេលបានមុនទៅប្រកួតម្ល៉េះក្រោយពីដឹងបាទការប្រកួតលោកស្រីក៏បន្ថែម1000ដុល្លារទៀត ជាទឹកប្រាក់លើកទឹកចិត្តទៀតហើយនៅថ្ងៃទី7ខែកុម្ភៈនេះគ្រូវងវឹកបាកីឡាកោព្រំសម្ណាងក៏បាននាំមកចាស់ខ្សែក្រវាត់ថៃ្វៃរូងនេះមកជួបបាទដើម្បីជូនទឹកប្រាក់លើកទឹកចិត្តលោកស្រីត្រីណាបានឲ្យដឹងថាកីឡាកោព្រំសម្ណាងនាំខ្សែក្រវាត់បាថៃបា្វិតមកដល់ខ្មែរហើយនាងខ្ញុំបានជូនថាប្រការសរុបចំនួនបាទ2000ជាការលើកទឹកចិត្ត សូមបកម្មប្រឹងបន្តទៀតព្រោះគាត់ជាកីឡាករជំនឿជាតិត្រៀមស៊ីហ្គេមត្រូវដណ្ដើមមេដាយមាសឲ្យបានអរគុណដល់គ្រូបាទាំងពីរដែលបានបង្ហាត់គាត់បានល្អនាងខ្ញុំលើកទឹកចិត្តពួកគាត់បាទាំងពីរបានម្នាក់ចំនួន500ដុល្លារផងដែរបាទក្នុងឱកាសបាទជួបជុំគ្នានេះក៏មានការជជែកគ្នាបាទយ៉ាងយូរផងដែរអំពីបំណងទៅថ្ងៃអនាគតដល់អតីតជាតិកាត់សក់រុងនេះ បាទមិនចោលបាននោះទេអាជីពនេះបាទមិនត្រឹមតែបំណប់ព្រមសម្ណាងមានមហាចតាបងបង្កើតក្លឹបប្រដាល់ផ្ទាល់ខ្លួនបាទទីផងចង់ដឹងកែនតែច្បាស់សូមទស្សនារូបខាងក្រោមបាទដូចនេះព័ត៌មានគឺមានតែប៉ុណ្្នឹងដើម្បីកុំឲ្យបងប្អូនងចាំយូសូមមេត្តា Like និង Subscribe ទៅកាន់ Channel របស់ខ្ញុំបាទដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបាទសូមអរគុណសូមជម្រាបលា